ចាសសូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមកជូននូវចំណេះដឹងមួយទាក់ទងទៅនឹងសុខភាពនិងសម្រស់ប្រភេទផ្លែឈើដែលយើងប្រងើយកន្តើយបែរជាពិភពលោកតាមរករកដោយសារតែវាមានប្រសិទ្ធភាពខ្ពស់ទប់ស្កាត់ជំងឺមហារីកដើម្បីឲ្យដឹងកាន់តែច្បាស់តើផ្លែឈើនោះគឺជាផ្លែឈើអ្វីនិងវាមានអត្ថប្រយោជន៍អ្វីខ្លះនោះសូមតាមដានស្ដាប់នៅមើលជាមួយខ្ញុំនៅអត្ថបទខាងក្រោមទាំងអស់គ្នាតែមុននឹងឈានចូលដល់ចំណេះដឹងកាន់តែលម្អិតសូមប្រចាំមិត្តជួយ Subscribe ឲ្យម្នាក់មួយសិនណាផ្លែល្វាគឺជាប្រភេទផ្លែឈើផ្គត់ផ្គង់សារធាតុកាកសរសៃដល់សម្បូរជួយជំរុញដល់ប្រព័ន្ធរំលាយអាហារបានខ្លាំងហើយថែមទាំងជួយបង្ការនិងប្រឆាំងការតបតនៃជំងឺមហារីកមួយចំនួនចាបងប្អូនពិតជាធ្លាប់ស្គាល់ហើយផ្លែល្វានៅជនបទស្រែចម្ការរបស់យើងសម្បូរខ្លាំងណាស់ផ្លែល្វាជួយទប់ស្កាត់ជំងឺមហារីកក្រពះពោះវៀនធំផ្លែល្វាក៏មានបរិមាណជាតិដែកខ្ពស់ជួយទប់ស្កាត់ជំងឺខ្វះឈាមផ្លែល្វាក៏ផ្ទុកកាល់ស្យូមយ៉ាងច្រើនដោយអ្នកគ្រាន់តែបរិភោគផ្លែល្វាប្រមាណតែ2ទៅ3គ្រាប់ក្នុងមួយថ្ងៃក៏វាគ្រប់គ្រាន់ដល់សមល្មមដល់ប្រព័ន្ធឆ្អឹងបានយ៉ាងគ្រប់គ្រាន់ផ្លែល្វាមានផ្ទុកម៉ាញ៉េស្យូមនិងវីតាមីន K2 រួមនឹងកាល់ស្យូមហើយការគួបផ្សំរវាងម៉ាញ៉េស្យូមនិងវីតាមីន K2 វាជួយឲ្យប្រព័ន្ធឆ្អឹងមានសុខភាពមាំមួនល្អណាស់ប្រភេទផ្លែឈើគឺជួយឲ្យរាងកាយប្រឆាំងនឹងបណ្ដារ៉ាឌីកាល់សេរីដែលជាមូលហេតុបង្កឲ្យមានជំងឺជាច្រើនផ្លែវាក៏ជួយថែរក្សាសារធាតុខ្លាញ់ធ្វើឲ្យមានកម្រិតទាបដែលរាងកាយអាចគ្រប់គ្រងបានហើយក៏ប្រសើរទៅដល់សុខភាពបេះដូងផងដែរខាងលើនេះជាផលប្រយោជន៍ទូទៅរបស់ផ្លែល្វាប៉ុន្តែអ្វីដែលគេចាប់អារម្មណ៍នោះគឺតួនាទីរបស់ផ្លែល្វាក្នុងការព្យាបាលជំងឺមហារីកផ្លែល្វាសម្បូរសារធាតុប្រឆាំងនឹងរ៉ាឌីកាល់សេរីដំបូងបង្អស់គេពិនិត្យឃើញថាផ្លែល្វាស្រស់មួយប្រៀបមួយគ្រាប់ប្រុសតែវាសម្បូរសារធាតុកាកសរសៃទើបវាមានតួនាទីធំធេងសម្រាប់ការបង្ការជំងឺមហារីកក្រពះពោះវៀនធំការសម្បូរទៅដោយសារធាតុប្រឆាំងនឹងរ៉ាឌីកាល់សេរីជាហេតុធ្វើឲ្យវាជួយដល់ការបង្ការនិងព្យាបាលជំងឺមហារីកដោះស្រាយព្រោះថាវត្តមាននៃការមានរ៉ាឌីកាល់សេរីត្រូវបានចាត់ទុកថាជាមូលហេតុសំខាន់បំផុតបង្កឲ្យមានជំងឺមហារីកទន្ទឹមនោះផងដែរការស្រាវជ្រាវកន្លងទៅថ្មីៗនេះបង្ហាញឲ្យដឹងថាសារធាតុដែលកិច្ចដែលគេចាំបាច់ចេញពីផ្លែល្វាជួយដល់ការបង្ខាំងកំណើនកោសិកាមហារីករហូតទៅដល់ 75% ការសិក្សានេះត្រូវបានចាប់ផ្ដើមឡើងពីអ្នកជំងឺមហារីកខួរក្បាលស្រដៀងគ្នានេះដែរនៅក្នុងការទប់ស្កាត់និងជួយព្យាបាលជំងឺមហារីកថ្លើមសារធាតុចម្រាញ់ពីផ្លែល្វានេះគឺត្រូវបានប្រើប្រាស់ក្នុងការព្យាបាលជំងឺមហារីកថ្លើមហើយទទួលបានលទ្ធផលវិជ្ជមានកំណើននៃកោសិកាមហារីកត្រូវបានកាត់បន្ថយស្ទើរតែទាំងស្រុងទៅហើយចាដូច្នេះអត្ថបទតាក់ទងជាមួយនឹងផ្លែល្វានិងសារៈប្រយោជន៍របស់ផ្លែល្វាមានតែប៉ុណ្ណឹងសូមបងប្អូនជួយ Like Share និង Subscribe ដើម្បីទទួលបាននូវចំណេះដឹងនិងព័ត៌មានថ្មីៗទៀតសូមអរគុណនិងសូមជម្រាបលា